រៀបសួរអ្នកទាំងអស់គ្នាឥឡូវមកដល់ភាគជាបន្តបន្ទាប់ទៀតហើយ ហើយមកដល់កន្លែងនេះគឺជាកន្លែងដែលគេកំពុងតែតបតែងផ្កាលម្អនោះគឺមានធ្វើការជាប់តែម្ដងហើយក្នុងការផ្លាស់ប្ដូរផ្កានឹងនៅកន្លែងហតេលនេះគឺផ្លាស់ជារៀងរាល់ថ្ងៃហើយគេតែងលម្អជារូបកងានរូបទាហើយនឹង ទាំងអស់នឹងតែងតែមានភៀបស្រស់ស្អាតជឿនិចនិងអ្នកទេស្ទ័រដែលទៅទីនោះតែងតែទៅដើរកំសាន្តនិងទស្សនានៅភៀបផ្សេងផ្សេងក៏ផ្លែកហើយបងប្អូនមើលទៅគ្រប់ជួនជាតិទាំងអស់ហើយក៏អ្នកខ្លះក៏ថតរូបជានុកសាវរី តបដើម្បីត្រឡប់មកវិញជាការចងចាំដែលបានទៅដើរកំសាន្តនៅរះវិកាសហើយរះវិកាសនេះគឺក្រុមអូតាមទាំងអស់ដូចខ្ញុំបានជម្រាបចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាអញ្ចឹងគឺមានកាស៊ីណូគ្រប់ទីគ្រប់ប្រឡាយទាំងអស់ហើយព្រមទាំងមានភៀបតែងលម្អឡាងយ៉ាងស្រស់ឆើតឆាយ ហើយនៅក្នុងការដែលធ្វើជាសន្តាគមធ្វើជាអាគីផ្សេងផ្សេងគឺជាច្រើនយកមកពីប្រទេសរូម៉ាំងយ៉ាងទៅណាដោយថានៅខាងឆ្នៃពួកអឺរ៉ុបឯណោះគឺធ្វើឲ្យមានភៀបខុសផ្លាយពីកន្លែងដទៃដតៃចំពោះកន្លែងនេះដែលគេបានធ្វើឲ្យវាមានភៀបខុសផ្លាយជាកន្លែងដតៃព្រោះអី ជាកន្លែងដែលពុំមាននៅដើមឈើនិងធ្វើស្រែចម្ការឲ្យបានទេព្រោះសត្វតាក្រួចខ្វាច់ហើយនិងភ្នំថ្មហើយនៅចំកន្លែងខ្លះក៏មិនមានភ្លៀងដែរគឺរាំងជារៀងរហូតអានឹងតាមពោតមានដែលតាមបងសរ៉េតនិងជូឌីបានប្រាប់មកដែលគាត់បានຮູ້នៅទីនេះ ហើយមើលតើគឺថាស្ងួតហួតហែងមែនតែនហើយនៅក្នុងប្រវត្តិដែរម៉ូតិតតាំងទីលំនៅនៅទីនេះកាលពីដើមឡើយខ្ញុំក៏អត់ចាំឆ្នាំដែរហើយពួកជនជាតិអាមេរិកកាំងនឹងបានមកតាំងទីលំនៅនៅទីនេះដោយសារនេះខ្សែចម្ការនឹងมันអាចធ្វើខ្សែចម្ការបានព្រមទាំងខ្វះទឹកក៏បានត្រឡប់ទៅវិញហើយបន្សល់ទុកនៅអ្នកដែរ មានចិត្តគំនិតនិងភ្នត់គំនិតដែលចង់កែប្រែកលលីនេះក៏មានភាពកែប្រែបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហើយនៅនីតិបច្ចុប្បន្ននេះក៏កែប្រែទៅជាកន្លែងកំសាន្តដែលសម្បូរទៅដោយកាសកាស៊ីណូផ្សេងផ្សេងនិងលំអភាពឆើតឆាយនៃសន្តាគមន៍នៅអាគារផ្សេងផ្សេងទាំងក្នុងទាំងក្រៅតែងតែមានមនុស្សអ៊ូអូចិន ហើយកន្លែងនេះយើងក៏ឆ្លៀតឱកាសដើម្បីដើរទៅមើលកំសាន្តខាងរបស់លូដោហើយដូចជាមានរបស់ចម្លាយចម្លាយដូចជាថ្មកៅដែលវាមានជារង្វង់មូលត្រវែងអញ្ចឹងទៅគេកាត់ជាពាក់កដាលហើយនៅក្នុងនោះគឺជាថ្មកៅដូចជាពេជ្រអញ្ចឹងហើយយើងមើលទៅស្រស់ស្អាតមែនតែនហើយបងប្អូនទាំងអស់គ្នាបានឃើញហើយគឺថា នៅកំរាលគឺស្អាតស្អាតណាស់តែតែរបស់ប្រណិតប្រណិតទាំងអស់នៅទីនេះគឺតុបតែងចុះតែរបស់មានតម្លៃទាំងអស់ហើយនៅទីនេះគឺជាកន្លែងដែលគេធ្វើឆកូឡេតហើយមានការហូកាត់ពីខាងលើមកហើយធ្លាក់ចុះមកខាងក្រោមហើយក៏ជាឱកាសល្អដែរណៃជូឌីហ្នឹងបងសរ៉េត បាននាំយើងទៅទីនោះហើយនឹងគាត់បង្ហាញនៅផ្សេងផ្សេងបងប្អូនឃើញនេះវាហូរធ្លាក់មកគឺវាមានពណ៌ដូចช็อกโกแลតហើយនឹងមានពណ៌សជាดำគឺវាហូរធ្លាក់មកនៅទីនេះបាទសិនជាយើងបានទៅទីនោះហើយមើលទៅឃើញថាល្អមើលរបស់គេដែរដោយសារវាមានដំណើរហូរធ្លាក់មកយ៉ាងច្រើនជន់ច្រើនធ្នាក់ពីខាងលើមកនេះហើយខ្ញុំ បានបានជាផ្តិតយករូបទាំងអស់នោះទេប៉ុន្តែតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានបងប្អូនមើលតើឃើញទេហើយកន្លែងនេះដូចជាកន្លែងនៅក្នុងកុនមួយអញ្ចឹងគឺទស្សនាកំសាន្តហើយបានឃើញនៅអាវ័យផ្ល ্লাই ផ្លែកដែលយើងមិនធ្លាប់បានឃើញពីមុនមកហើយកន្លែងនេះគឺជាកន្លែងកឹតលុយហើយតំបានត្រង់នេះគឺជាតំបានខាងលូដោ ញ៉ូវទិសចោមកទស្សនាកំសាន្តហើយផ្នែកខាងក្រៅដែលយើងដើរមកហួសនោះគឺជាផ្នែកខាងម៉ាស៊ីនកាស៊ីណូគឺមានគ្រប់ទិសគ្រប់កន្លែងទាំងអស់ហើយក៏មិនដាច់ចិត្តអំពីឈូកកាឡេតនេះទេគឺបានថតទុកជាឯកសារហើយបានត្រឡប់មកវិញដើម្បីចែកជូនបងប្អូនយើងទាំងអស់គ្នាបានមើលកំសាន្តផងដែរគឺមិនដាច់អាឡ័យចំពោះ ក្នុងការថតនឹងទេហើយដោយសារយើងមានឱកាសហើយនឹងចំណាយនៅពេលវេលាដ៏ច្រើនសន្ធឹកសន្ធាប់ក្នុងការជីកយនហោះទៅទីនោះហើយក្នុងការដែលយើងដើរកំសានផងដែរព្រមទាំងចំណាយពេលវេលាក្នុងការថតរូបជីវចរនេះគឺជារូបដែលមានសកម្មភាពចែកជូនទៅដល់បងប្អូនយើងបានមើលកំសានទុកជាក្នុងការចែករំលែកទៅចុះហើយ ១ទៀតក៏រូបសัญลักษณ์ក៏មានយ៉ាងច្រើនតែក្នុងមានឱកាសខ្ញុំនឹងដាក់រូបសัญลักษณ์ចែកទៅដល់បងប្អូនយើងទាំងអស់គ្នាក៏ក៏បានឃើញនៅសភាពទីនោះហើយក៏ដូចជាបានធ្វើដំណើរទៅជាមួយខ្ញុំផងដែរនឹងបានសិក្សាអភិប័តវិសោធន៍នៅទីកន្លែងនោះក៏ជាចំណេះដឹងមួយប្រចាំជីវិតរបស់យើងដែរវាជាទនន័យ គម្រោងការដែលយើងប្រមូលទិន្នន័យផ្សេងៗក្នុងការឃើញការលឺនេះហើយនៅពេលដែលយើងចង់នាយិក្សាពន្យល់អធិប្បាយក៏វិជាទិន្នន័យមួយដែលចេញមកពីក្នុងការចងចាំរបស់យើងហើយក៏យើងបាននាយិក្សាអាចនាយិក្សាអធិប្បាយចាយជូនទៅដល់បងប្អូនទាំងអស្គនីដែលបានចងដឹងចងលឺអំពីលក្ខនេះហើយក៏ជាចំណែកមួយនៅក្នុងការ ការធ្វើនៅសេចក្តីល្អដែរក្នុងការចែកចែកដំណឹងដូចជាពណ៌តាមានអញ្ចឹងណាហើយពេលនេះប្រពន្ធខ្ញុំក៏បានដើរមើលកំសាន្តនៅវត្ថុដែលគេដាក់លក់ហើយកន្លែងនេះជាវត្ថុអនុសាវរីយ៍ទេដែលយើងចង់ទិញហើយក៏តម្លៃវាក៏ថ្លៃថ្លៃជាងធម្មតាគឺវាមិនថោកទេហើយនៅទីនេះក៏យើងអាចឃើញ អ្នកទេសចរគ្រប់ជំនឿចិត្តទាំងអស់បានដើទៅដើមមកគួយគុននៅការរៀបចំរបស់អ្នកដែលជាមច្ឆសន្តារគីហើយនឹងអ្នកដែលធ្វើកិច្ចការនៅទីនោះយ៉ាងស្ទាត់ជំនាញយ៉ាងបានប្រសព្យជាទីបំផុតគឺមើលទៅគឺថាកន្លែងណាក៏ស្អាតដែរមានផ្ការីងរយងនិងមានការតបតែងដូចជារូបភាពខ្ជួរនៅទីនោះគឺគួរជាទីចាប់អារម្មណ៍និង normal ការនៅការសបាយរីករាយធ្វើឲ្យបរិយាកាសដែលយើងចំណាយពេលទៅទីនោះມັນມັນជាខាតនៅប្រយោជន៍ប៉ុន្តែបើយើងគ្រាន់តែដើរកំសាន្តទៅរំលងនៅខ្សែចាក់ខោឲ្យហួសទៅក៏មិនមានការយកចិត្តទុកដាក់ក្នុងការកាត់សម្គាល់ចងចាំអ្វីក៏វាជារឿងមិនសូវជាបានប្រយោជន៍ព្រោះវាបានឃើញហើយកន្លង ផុតទៅហើយបងប្អូនមើលការຕົកតែងរបស់គេគឺថាផ្ល ্লাই ផ្លែកតែម្ដងដែលយើងមិនដែលបានឃើញពីមុនមកហើយមាននៅតែកន្លែងនេះទេតែគេຕົកតែងរបស់ដែលផ្ល ্লাই ផ្លែកព្រមទាំងគេយកនៅគ្រឿងឡានគ្រឿងអីទៅធ្វើ robot ឬអីទៀតផងហើយទីនេះគឺមានតម្លៃថ្លៃថ្លៃណាហើយនៅពេលនៅអាកាសក្រៅខ្ញុំនឹង យកនៅខ្សែវីដេអូនឹងដែលខ្ញុំបានថតហើយចែកជូនទៅដល់បងប្អូនយើងមើលជាបន្តបន្តទៀតហើយនេះជាវគ្គទី2ទេដែលខ្ញុំបានថតជាបញ្ច្រាស់ហើយចែកជូនទៅដល់បងប្អូនមុនប៉ុន្តែនៅវគ្គទី1គឺវគ្គទី1មានខ្សែវីដេអូច្រើនណាស់ហើយខ្ញុំថតទុកជាអនុស្សាវរីយ៍សម្រាប់មើលកាលនោះខ្ញុំក៏មិនបានថាត្រូវចែកដំឡើងទៅដល់កលា YouTube ដែរ គឺតាមត Facebook ប៉ុន្តែឥឡូវនៅសារនៅសល់នៅវីដេអូទាំងអស់នេះដែលខ្ញុំបានដាក់កំសាន្តនឹងធ្វើការទស្សនៈកិច្ចអានេះគឺទស្សនៈកិច្ចក្នុងការឃើញកិច្ចក្នុងការប្រម៉ូលនៅព័ត៌មាននិងទិន្នន័យផ្សេងៗទុកនៅក្នុងការចងចាំរបស់យើងគឺមានច្រើនទៀតប៉ុន្តែខ្ញុំបាទទំនេរខ្ញុំដាក់ជាចន្លោះចន្លោះដើម្បីបងប្អូនទាំងអស់គ្នាបានឃើញ នឹងបានមើលទាំងអស់គ្នាហើយរូបព្រះក៏គេយកតាំងថាធ្វើជាការលក់ដូរអញ្ចឹងទៅអានឹងជាគំនិតរបស់គេទេហើយយើងក៏មិនអាចវិនិច្ឆ័យថាអ្នកនេះខុសអ្នកនោះត្រូវអីព្រោះអីអ្នកណាធ្វើអ្នកនោះទំនួលខុសត្រូវរបស់អ្នកនោះហើយយើងក៏មិនអាចទៅតុលខុសត្រូវចំពោះតង្វើអ្នកដទៃដែរអានោះគ្រាន់តែជាព័ត៌មានឲ្យបានឃើញបានដឹងបានឮប៉ុណ្ណោះ នោះគឺជាសទ្ធិរបស់គេហើយក៏ជាការຮູ້នៅរបស់គេលទ្ធផលយ៉ាងណាគឺមិនមែនជាយើងអ្នកទទួលអ្នកដែលធ្វើនោះត្រូវទទួលយកនៅឲ្យបានធ្វើអញ្ចឹងបានយើងត្រូវដឹងថាឲ្យគួរធ្វើឲ្យមិនគួរធ្វើព្រោះអីហេតុដោយមួយដែកបានយើងគួរដឹងຮູ້អីលទ្ធផលចុងក្រោយគឺយើងអ្នកទទួលមិនមែនជាអ្នកដតី ដែលมันបានធ្វើគឺទទួលទេដូចខ្ញុំបានទៅលើវិកាសរៀបចំពេលវេលានិងថាវិការផ្សេងផ្សេងអញ្ចឹងខ្ញុំបានទៅទីនោះគឺខ្ញុំបានប៉ះពាល់ត្រូវនៅអារម្មណ៍និងព្រមទាំងបានខើញនៅវត្ថុផ្សេងផ្សេងតាមខ្សែចក្រក្នុងតាមរជាដែលបញ្ជូនសម្លេងមកពីខាងក្រៅនឹងប៉ះតិចគឺយើងបាន ដឹងនៅអារម្មណ៍ដ៏តបតល់ហ្នឹងហើយដោយចេះស្ដែងតបតល់ហ្នឹងគឺជាផុសតាងមួយហើយអញ្ចឹងបងប្អូនមើលទៅឃើញគេដាក់នៃព្រះសិរសានៃព្រះដែលមានពាភាកតាំងទៅជារបស់លោកដូវទៅវិញនឹងខ្ញុំមិនដឹងទេក៏ខ្ញុំអត់វិនិច្ឆ័យដែរបន្តែជីវិតរបស់ខ្ញុំគឺថាយើងធ្វើគួររបស់ណាដែលយើងគួរធ្វើ បងនាំគួរធ្វើគឺយើងអាចជិះវៀងបានហើយក៏យើងបានបន្តដំណើរទៅមុខទៀតហើយនេះគឺជាការធ្វើទស្សនកិច្ចនឹងដីកសានថ្ងៃចុងក្រោយហើយព្រោះវេលាថ្ងៃស្អាតយើងត្រូវចាក់ចិញត្រឡប់មកស្រុកយើងវិញហើយគឺ North Carolina ទីក្រុង Charlotte វិញហើយនេះជាចុងក្រោយដើរជាមួយបងបងនឹងបងស្អាត ឯងក៏បានចំណាយពលាជាច្រងក្រោយជាមួយពួកគាត់ដើរលេងកំសាន្តបងប្អូននេះគេគាត់ហើយហើយអញ្ចឹងក៏សូមផ្ញើអំណរគុណដល់ក្រុមលេងចំពោះបងប្អូនអត់គ្នាដែលបានតែងតែចូលមកគ្រប់ត្រួតយូអេសខេខេជារៀងរហូតមក ហើយរាល់កំហុសខុសឆ្គងក៏សូមខន្តីភ័យទោសដោយអាចេតនាមិនមានចេតនាណាដើម្បីធ្វើកំហុសនឹងឲ្យបងប្អូនទាំងអស់គ្នាអាយអន់សម្ពុទ្ធចិត្តទេហើយនឹងជួបបងប្អូនទាំងអស់គ្នានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតហើយខ្សែវីដេអូនេះគឺចប់ដោយសង្ខេបមានប្រមាណប៉ុណ្ណេះអញ្ចឹងក៏សូមជម្រាបលាបងប្អូនទាំងអស់គ្នានឹងជួបគ្នានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតហើយក៏សូមជុំ Ребли...